ដៅខ្ញុំបានដាក់ពីល្ងាចមកជាប់ទៅមិនជឿអត់ជឿឥឡូវនេះទៅមើលមួយទៀតចូលចូលជាប់អស់មួយនេះអូខេជាប់មួយនេះអមួយនោះអត់ជាប់ជាប់មួយនេះ